ទី1ពូជរបស់យើងក៏ពូជណាដែលប្លែកច្រើនទី2ស្រែទៀតមើលស្រែហ្នឹងឆ្នាំហ្នឹងយ៉ាងទួលណាជួលគេអឺធ្វើម៉េចគេអុកដីឬមួយគេធ្វើយ៉ាងណាយេតាញាតិញោមសក់យ៉ាងអាត្មាទៅវាចប់ទឹកភ្លឺហ្នឹងវាមិនចប់ទឹកទៅវាចប់ហើយថែមជីថែមអីហ្នឹងយ៉ាងណាវិញការធ្វើបុណ្យធ្វើទានក៏អញ្ចឹងដែរពូជគឺសទ្ធារបស់យេតាញាតិញោមដែលបានសន្សំទុកមកហើយហ្នឹងមិននឹងធ្វើអីគិតមុនណាបបចេតនាគិតជាមុនណាដល់កំពុងធ្វើយេតាញាតិញោមក៏ចិត្តចង់ហើយធ្វើនឹងតម្កល់ចំពោះអ្នកមានសិលគឺប្រសងនឹងឯងប្រសងនឹងឯងប្រសងដែលពោះទៅតាមព្រះបរមគ្រូនិយើងដូចជាលោកនិយាយពីយំមិញអញ្ចឹងថាធ្វើទៀតធ្វើឲ្យចំសងវត្តណាក៏ធ្វើដែរវត្តណាក៏សងដែរមានវត្តណាមិនពោះតាមព្រះមកសួរមើលអាត្មាក្តីលោកម្ចាស់គ្រប់អង្គក៏ដោយគណៈមន្ត្រីសង្ឃក្តីសម្ដេចសង្ឃក្តីពោះតាមនរណាមិនចេះឯងទេពោះតាមពុទ្ធទាំងអស់ជាតាញាតិញោមអញ្ជើញទៅណាក៏ដោយសមាទានសិលស្ដាប់ប្រមាណចំណហើយប្រមាណវត្តហើយនៅតែពុទ្ធភាំងនៅតែធម្មភាំងនៅតែសង្ឃភាំងសរណੰកិច្ចហាមិមកវត្តវិជុំក៏អញ្ចឹងទៅប្រាសាទគង់ក៏អញ្ចឹងទៅកន្លែងណាក៏នៅតែពុទ្ធបឋមប្រសង្ឃជាទីពឹងទីរលឹកហើយបុណ្យទានយើងតាញាតិញោមពុទ្ធបរិស័ទប្រារព្ធធ្វើឡើងដែលខ្មែរយើងនិយមធ្វើណាអ្នកកាន់ពុទ្ធសាសនានេះបុណ្យអីដែលមិនត្រូវការប្រសង្ឃបុណ្យអីណាបុណ្យអីត្រូវការប្រសង្ឃទាំងអស់ហ្នឹងតែភាគច្រើនយើងមិនសូវឲ្យតម្លៃប្រសង្ឃមិនសូវចេះបណ្ដោះប្រសង្ឃឧទាហរណ៍តែឆ្នាំក្រោយវត្តពោធិជុំយើងអត់មានប្រសង្ឃគង់ចាំព្រះវស្សាតើយើងតាញាតិញោមចង់ដង្ហែកឋិនបានទេបានទេបានមិនអត់បានទេប៉ុន្តែមិនអាចវេប្រគេនពិភពមិនវេប្រគេនលោកនៅវត្តពោធិជុំបានទេរហូតអ្នកប្រាជ្ញលោកប្រៀបធៀបថាវត្តទុកដូចជាអាវខោអញ្ចឹងអាវខោណាប្រសពទុកដូចជាអ្នកប្រើប្រាស់អញ្ចឹងហើយយាយតាញាតិញោមរាល់ថ្ងៃកសាងអីច្រើននេះមក10នាក់ដល់20នាក់គេច្រើនច្រើនសរសើរសមិទ្ធផលដែលអត់វិញ្ញាណសរសើរដើមស្លាសរសើរដើមឈើសួនច្បារប្រសពអត់មានយាយតាញាតិញោមណាសរសើរដើមស្លាហ្នឹងដកឯងអីសួនច្បារហ្នឹងវាកើតឡើងដោយឯងឯងអីយល់ទេយល់បញ្ហាទេយល់បញ្ហាហ្នឹងទេអ្វីដែលអាត្មាចង់និយាយគឺសម្ដៅប្រសងនេះអញ្ចឹងជាថាញាតិញោមដែលអាចធ្វើបុណ្យបានមានអានិសង្សច្រើនមើលនៅក្នុងធម្មបទទៅគម្ពីរទៅភាគច្រើនច្រើនតែតម្កល់ចំពោះអ្នកមានសិលមានប្រសងជាដើមអញ្ចឹងយើងតាញាតិញោមអញ្ជើញទៅវត្តឥឡូវពុទ្ធកាត់សាលាវិហារយើងណាប្រហែលតំណហើយផ្លាស់ប្ដូរផ្លាស់ប្ដូរទាំងអស់ខូចអាចារ្យផ្លាស់អាថ្មីខូចអាចារ្យផ្លាស់ថ្មីប៉ុន្តែទីបំផុតវត្តហ្នឹងគេធ្វើដើម្បីនរណាដើម្បីសោះនឹងឯងចាអាត្មាចិត្តគិតចំណងពុទ្ធគេនៅតែក្នុងព្រៃគេពោះបាយហើយចំណងយើងនេះមានអញ្ចឹងបានហើយអាត្មាមិនចង់បានអីលើហ្នឹងទេក្រៅពីយើងតាមញាតិញោមយល់ច្បាស់ដឹងថាយើងមកវត្តដើម្បីអីបើយើងតាំងចិត្តមកធ្វើបុណ្យយើងធ្វើអស់ទៅកុំអោយចិត្តដែលយើងខំប្រឹងចំណាយពេលមកធ្វើបុណ្យ10 20ឆ្នាំហើយអត់បានប្រយោជន៍អីទាំងអស់ល្មមល្មមឬសូតែខឹងលោកល្មមល្មមឬសូតែជេរលោកប្រយោជន៍អីព្រោះប្រយោជន៍អីបើយើងតាំងចិត្តថាខឹងតាំងចិត្តថាជេរហើយយើងត្រូវតាំងចិត្តមួយទៀតតាំងចិត្តថាម៉េចតាំងចិត្តថាអីដែលអញធ្វើវាធ្លាយហើយចឹងត្រង់ខែឬមួយកញ្ចប់អីដែលមានពីមុនដោយសារតែយើងទៅបុណ្យទៅទានគឺសូតែសម្មាសម្មាតែប៉ុណ្ណឹងតាំងពីអាត្មាពោះមកជាយល់ឃើញថាចុះហេតុអីអញ្ចឹងចាអាត្មាធ្លាប់និយាយច្រើនជាមួយលោកម្ចាស់គ្រប់អង្គក៏ដូចជាគណៈកម្មការថាធម្មតាអាត្មាខ្លាចតែអ្នកធ្វើទេខ្លាចតែអ្នកជួយទេអ្នកជេរអានឹងតាមសេរីអត់ខ្លាចទេពីវត្តមករកបានអាស្រ័យយាយតាញាតិញោមអ្នកមកជួយទំនុកបំរុងឧបត្ថម្ភហើយបើសិនជាគ្មានយាយតាញាតិញោមបើអាត្មាមិនដឹងមានកម្លាំងទឹកចិត្តនៅឯណាទេនិយាយចំអាត្មាដែលអាចធ្វើជើងដល់បានសប្តាហ៍ថ្ងៃហ្នឹងអាស្រ័យប្រហែលអង្គខំប្រឹងសរសើរយើងសូត្រមិនធ្វើខ្ញុំកណាខកបំណងម្ល៉េះហើយបានជាឥឡូវនៅគង់ក្នុងនឹងបានណាតែបើសិនជាស្អាតលឹងដឹងយាយតាញាតិញោមឃើញ ច្រើនមកកកច្រើនតែប្រសងអត់បានសិក្សារៀនសូត្រអត់ពោះរៀនក៏មិនដឹងនៅធ្វើអីដែរចឹងយាយតាញាតិញោមឆ្នាំហ្នឹងទៀតចូល6ឆ្នាំហើយដែលអាត្មាកាន់ការនៅទីហ្នឹងម្ល៉េះហើយសុខទុក្ខរបស់ព្រះសង្ឃអាត្មាដឹងទាំងអស់សូមបវរណាយាយតាញាតិញោមបន្តិចហើយយើងដែលអាចធ្វើបុណ្យបានគឺអាស្រ័យមានព្រះសង្ឃឥឡូវមានហើយយើងខំថែទៅខំថែទៅយើងរាល់ថ្ងៃហ្នឹងភាគច្រើនច្រើនអ្វីដែលមានយើងមិនសូវសំខាន់ឧទាហរណ៍រាល់ថ្ងៃហ្នឹងភ្នែករបស់យើងដឹងថាសំខាន់ទេដឹងទេអត់ដឹងមួយចំនួនអត់ដឹងថាភ្នែកសំខាន់មិនដល់ពេលបបែកភ្នែកមួយហើយបង្ងឹតភ្នែកមួយហើយទើបដឹងអាភ្នែកមួយខាងដែលនៅសល់វាមានតម្លៃយ៉ាងណាយ៉ាងណាមិញប្រសំដល់ថ្ងៃយាយតាញាតិញោមអញ្ជើញមកវត្តគឺប្រសំកកច្រើនអញ្ចឹងយាយតាមិនសូវខ្វល់ប្រហែលទេលោកណានៅក៏នៅទៅលោកណាសឹកក៏សឹកទៅដល់ថ្ងៃណាមួយអញ្ជើញមកវត្តឃើញតែឆ្កែឃើញតែសួនច្បារឃើញតែគាត់កាត់សាលាវិហារប្រសំទៅណាហើយទីក្នុងខអីយាយតាញាតិញោមសូត្រនោះពុទ្ធស្ងាត់បាត់ទៅស្ងាត់ពីងវិញនោះសាក់គិតមើលចាអាត្មាចេះគិតយាយតាញាតិញោមខំធ្វើបុណ្យអស់ទាំងលៀនពេលខ្លះទៅកូនសុំផងអាត្មានឹកឃើញអនុគ្រោះកន្លែងហ្នឹងតែកូនសុំ10 20ផងហ្នឹងសួរជីកគល់ជីកឬវិញនិយាយគ្រប់បែបយ៉ាងទាំងអស់ដល់ពេលគេប្រសំគេលើកតែនឹកឃើញរឿងមួយអមកទឹកពីរអង្គឡើងព្រះណាឯកាមិនសួរបច្ចេកចាគ្នាមហាទេនេះសួរអនុទេឥឡូវខ្ញុំកណ្ដាលលឺសូរល្បីអនុទេចេះច្រើនឥឡូវឆ្លើយតែមកខបានហើយឆ្លើយមិនបានឈប់ទេជាមួយលោកសួរអីហ្នឹងឯងសួរថាម៉ែអាឧប្រែថាម៉េចនិយាយថាយើងយកនឹងប្រែថាម៉េចឯងអាត្មាដឹងមហាទេសួរអញ្ចឹងសួរអនុទេម៉ែអាឧប្រែថាម៉េចអានោះសួរបច្ច័យហើយមើលគេពីតែគេអត់ចេះអនុទេហ្នឹងលោកដឹងក្រនបើដែរលោកចេះដឹងឆ្លាតក្រនបើដែរគាត់ថាមហាទេសួរហ្នឹងខ្ញុំកណាឆ្លើយបានតែឆ្លើយសូមតែកុំខឹងថាមិនខឹងទេអត់តែឆ្លើយបានប្រែឲ្យសមថាមហាទេចេះអាមៈហ្នឹងពួកខ្លាយមកអំពីសរសេរអក្សរកាត់ថាមហាទេចុះមហាទេហ្នឹងអាវខាងដើមហ្នឹងអាអះហ្នឹងគេសរសេរកាត់ពាក្យថាអវង្សរោអាអ៊ូហ្នឹងគេសេកាត់អំពីថាឧទាំងបាតោបែរចំថាមហាទេក៏ប្រហែលចុះក្រោមជាងឡើងលើចង់អាប់គីទីបំផិតអ្នកនៅខ្លួនឯងដូចពាក្យចាស់ថាបាយអង្កាមច្រាស់ខ្យល់យើងជីសងទីបំផិតអាហ្នឹងផាត់មកលើយើងអញ្ចឹងអាត្មាចង់បញ្ជាក់ថាអានិសង្សដែលយាយតាញាតិញោមធ្វើបុណ្យនេះចង់តែបានអានិសង្សហ្នឹងបងទៅបុណ្យណាបានអានិសង្សច្រើនច្រើនទាំងអស់ប៉ុន្តែព្រោះគិតថាអានិសង្សដែលយាយតាញាតិញោមបានហ្នឹងគឺអាស្រ័យប្រសងយាយតាញាតិញោមបានស្រូវឆ្នាំហ្នឹងបានប្រហែលមកកងដល់10 20លានដឹងតែ10 20លានទេប៉ុន្តែបានមកពីការដែលយើងសាបព្រោះស្រូវហើយព្រោះស្រូវទៅណាហ៎ព្រោះស្រូវទៅណាក្នុងស្រែធ្វើបុណ្យទៅណាក្នុងសង្ឃមិនមែនធ្វើបុណ្យក្នុងវត្តទេធ្វើបុណ្យក្នុងសង្ឃធ្វើបុណ្យអ្នកមានសិលអញ្ចឹងគាត់ថាយើងច្រើនតែនិយមថាបុណ្យក្នុងវត្តអាត្មាចង់បង្ហាញបន្តិចនៅកន្លែងណាក៏បុណ្យដែរនៅកន្លែងណាក៏បុណ្យទាំងអស់ឲ្យតែចិត្តរបស់យើងបុណ្យនៅកន្លែងណាក៏បាបទាំងអស់ឲ្យតែចិត្តរបស់យើងបាបទង្វើរបស់យើងបញ្ជាក់ថាថាម៉េចបាបឬមួយក៏បុណ្យឧទាហរណ៍ទឹកបើដាក់ស្ករចូលអែមទេតែបើបងអំបិលជួយវិញមិនមនុស្សយើងទាំងអស់គ្នាក៏អញ្ចឹងដែរនរណាកើតមកក៏មានអីខ្លះមានអីមកតាមអត់មានអីទាំងអស់ប៉ុន្តែទង្វើរបស់យើងអាចឲ្យយើងជាមនុស្សល្អឬមួយទៅជាមនុស្សអាក្រក់ទៅតាមទង្វើដែលយើងធ្វើពេលដែលកើតមកដៃទទេតែយើងទាំងគេគ្រប់គ្រប់ប្រាំដល់ស្លាប់ទៅវិញបានប៉ុន្មានត្រប់ផុតលុយឡានយកបានទេតែថានៅរស់ខំឲ្យហើយទៅអាត្មាឥឡូវនេះសប្បាយចិត្តដែរហើយហើយកថាហ្នឹងយើងរៀបចំថ្មីហ្នឹងនិយាយតាញាតិញោមដឹងហើយហើយស្គាល់អស់លើស្គាល់ចាធិការ5អង្គថ្មីលើណាស្គាល់លើស្គាល់ហើយស្គាល់ហើយទៅដល់បោះឆ្នោតរឿងឲ្យចំណាបើថារឿងខុសទេអាត្មាអត់ដឹងទេអាត្មាចិត្តឲ្យចាំមើលអញ្ចឹងដែរ ពីព្រោះអាត្មាមិនព្រមខុសនឹងឯងទេបើខុសខុសអត់គ្នាបានអង្គក៏មានដឹកខ្នងដែរគណៈកម្មការក៏មានដែរអញ្ចឹងបើថាដឹកនាំខុសវាភ្នែកអត់ប្រស័យទេអាហ្នឹងអត់ដឹងទេលេចអស់គ្នាទៅមិនបាច់ទោសណាណារឿងវត្តអារាមអាត្មាសូមផ្ដាំអញ្ចឹងសូម្បីអាត្មាមិនហ៊ានអះអាងឯងអះអាងឯងទៅខុសខុសតែឯងអញមិនចង់ធ្វើទេលោកនឹងខំពិបាកអញ្ចឹងថាឥឡូវយើងជំហានថ្មីអាហ្នឹងគេធ្វើចាស់មែនប៉ុន្តែយើងជំហានថ្មីតាមវត្តតាមវាសង្កេតធ្វើតែចាស់ស្លាប់បើមិនចឹងធ្វើដល់សឹកតែអាត្មាមិនចង់បែកអាវដែរទីដោះហ្នឹងចង់ដោះឲ្យបានអង្គបែកម្ដងឲ្យដឹងថាអាវហ្នឹងមិនណាបានអង្គទីទួយសំណុកទេអាត្មាពេលខ្លះម៉ោង2ម៉ោង3ចេះតែគិតគិតរឿងខ្លួនឯងផងរឿងបានអង្គផងរឿងកសាងខ្លះទៀតតាមពិតទៅអាត្មាខ្លួនមួយអមេរិកច្រើនណាស់រៀនសូត្រខ្លួនឯងផង6ឆ្នាំធ្វើចៅអាវ៉ាចប់ទី11ភូមិសកុតចប់រហូតបើទឹកនៅបាន12ថ្ងៃគិតគូដល់លោកផងកសាងខ្លះខ្លះទៀតនិយាយតាមញាតិញោមនិយាយទៅជាចង់ឲ្យនិយាយតាមញាតិញោមអាណិតណាតែអាណិតគឺជាមើលងាយជនជាតិជប៉ុនគេអត់ទៅចាស់ចាស់ទៅទៅចាស់ចាស់អីហ្នឹងយើងដឹកដៃដឹកដីឬមួយអីហ្នឹងគេអត់ទៅណាគេប្រកាន់ណាអញ្ចឹងគាត់ថាគេមានអាមោទនៈហ្នឹងគេខ្លួនគេប្រងសោចំណែកយើងវិញឆាប់ទុំសោចឹងករុណាលោកចាស់គ្រប់អង្គយើងកុំរួញរាសិក្សារៀនសូត្រទៅដើមឈើដែលអាចផ្ដល់ជាមលុបតិចដល់យើងតាមវិញញោមបានដើមឈើហ្នឹងនៅមលុបឬមួយក៏កដាលវាលណាកដាលវាលក៏នៅមលុបយើងចូលជ្រកក្រោមដើមឈើចូលទៅជ្រកក្រោមដើមឈើដើមឈើផ្ដល់នៅមលុបឲ្យយើងជ្រកតើដើមឈើហ្នឹងនៅកន្លែងតិចឬមួយកន្លែងក្តៅមិននឹងផ្ដល់មលុបឲ្យយើងជ្រកដើមឈើហ្នឹងត្រូវបាំងក្តៅផងបាំងភ្លៀងផងបាំងខ្យល់ទៀតទៅអ្នកជ្រកនៅក្រោមបានសុខចៅអាវ៉ាក៏អញ្ចឹងដែរទៅធ្វើជាដើមឈើដើមឈើហ្នឹងមានមេឃហើយមេឃហ្នឹងក៏ពុកហើយមេឃហ្នឹងត្រូវច្រើនហើយត្រូវតែមានស្លឹកទៀតដើមឈើអត់មានមេឃហើយពុកច្រើនវាណាស់ជ្រកផងលាក់មកបាក់កស្លាប់ចៅអាវ៉ាអត់មានធម៌ក៏អញ្ចឹងដែរលោកចាស់5អង្គថ្មីមិនដឹងអង្គណាទៅមិនឲ្យមានមេឃហើយមានមលុបសម្រាប់បានអង្គជ្រកក្រោមហើយត្រូវដឹងថាពេលដែលយើងផ្ដល់មលុបឲ្យគេយើងត្រូវទទួលកម្ដៅថ្ងៃផងទទួលភ្លៀងផងទទួលខ្យល់ផងយ៉ាងណាមិញកម្របានលោកម្ចាស់បានអង្គសុខនឹងខ្ញុំកណានឹងក្រិនខ្លួនអស់ហើយតែសប្បាយចិត្តក្រិនតែខ្លួននេះចិត្តនៅសប្បាយសប្បាយជានិច្ចឲ្យលោកម្ចាស់បានអង្គខំប្រឹងសិក្សារៀនសូត្រកម្លាំងកាយកម្លាំងចិត្តរបស់ខ្ញុំកណាគឺដាក់ទៅលើលោកម្ចាស់គ្រប់អង្គមិនមានទេបើមិនសិក្សារៀនសូត្រទេដឹងថាខ្ញុំកណានឹងមានកម្លាំងនៅតទៅទៀតបានទូបានទេនិយាយតាមញាតិញោមអាត្មាមិនសូវឲ្យតម្លៃបានដោយសារម៉េចដោយសារញាតិញោមកណាបាយទៅមកទៅហើយកណាមិនសប្បាយទេអត់មកមកគេនិយាយតាមញាតិញោមឡងដឹងច្រើនស្ដាប់ទៅដឹងយល់ច្រើនហើយអាត្មានឹងធ្លាប់ដើម្បីថាឆ្មើងថ្មីដឹងស្ដាប់អាត្មានិយាយតាមញាតិញោមចូលទៅដឹងហើយទៅអីរាប់អានមកបន្ទូទានអីហ្នឹងយើងត្រូវដឹងកិច្ចក្នុងវិន័យខ្លះនេះមេរីនេះដឹងណាថ្ងៃសៀលនេះមេរីបានយកពុពេពុពេទៅណាគេថ្ងៃសៀលហើយក៏ដឹងដែរដឹងមកអាវិន័យហ្នឹងគាត់ថាមិនមែនពុពេណាទុកស្អែកណាទុកស្អែកឆ្លាតដែរតែប៉ុណ្ណឹងបានទេប៉ុន្តែយើងស្ដាប់ធម៌ច្រើនពេកហើយសង្គមថាយាតាញាតិញោមទាំងបានច្បាស់អានិសង្សដែលយាតាញាតិញោមបានហ្នឹងក៏អាស្រ័យមានប្រងដែរអញ្ចឹងត្រូវថែរក្សាអីដែលមានត្រូវថែរក្សាឲ្យកុំចាំបាក់ទៅមានស្នាយរយហ្នឹងពិបាកហើយឆ្លេឆ្លាតាចាស់ចាស់ណាធ្លាប់កើតតនចំណងវត្តយើងអត់មានប្រសងអត់មានសង្កេតពិបាកហ្នឹងអត់គ្រប់ជ្រុងទាំងអស់ទៅពឹងគេអារបស់ពឹងគេមិនស្នុកថាធ្លាប់ជ័យលុយគេដឹងជាសុខសុខទៅពួកគេទៅសើចពួកគេមិនសប្បាយចិត្តក៏ដោយបើថាមិនសើចទេតែគេទាលុយវាអីសងតែហើយតែហ្នឹងអស់ខ្លាចណាអញ្ចឹងតោះហើយនិយាយតាញាតិញោមយល់ទេសំខាន់យល់ទេអត់យល់អាត្មាថាអីទេយល់ទេយល់យល់អីមិនឡើយទី1នេះចង់សរសើរអ្នកធ្វើកឋិនហើយអានិសង្សកឋិនមានផលច្រើនហើយទី2ចង់ឲ្យយាយតាញាតិញោមដឹងថាយាយតាញាតិញោមអាចធ្វើបាន អាស្រ័យមានប្រសងដូចជាយាតាញាតិញោមមានអង្គហូបនោះអាស្រ័យមានស្រែធ្វើដែរបើសិនជាអត់យើងអត់ចេះថែរក្សាស្រែទេអានឹងទិញអង្គហូបហើយណាតែត្រូវកផ្លាស្ទិកឥឡូវនេះពេញពេញទីផ្សារហ្នឹងហូបចូលទៅធ្វើកាពះធ្វើពវៀនអស់ហើយចឹងឯងអស់មកកទឹកពីវីក៏ច្រើនដែរហើយចង់ចំណេញថាប្រសងទឹកស្រាពីយំវិញយាតាញាតិញោមហ្នឹងឲ្យយាតាញាតិញោមពេញភូមិអស់ឥឡូវនេះអារិយស័យហ្នឹងបិទស្រាយាតាញាតិញោមសវឹងហ្នឹងសវឹងនឹងបិទបាំងនៅធម៌របស់ព្រះសម្មាសម្ពុទ្ធធ្វើខុសហើយមិនព្រមទទួលចង្រៃចង្រក់លើករាសីដើម្បីបំបាក់ហើយយាតាញាតិញោមមិនពិចារណាគិតរំពឹងមើលមើលតើលោកអ្នកសូត្រនឹងចេះឈឺទេចេះឈឺទេអើលោកសូត្រនៅលោកឈឺឡើយបងបងអង្គុយឈឺចង្កេះណាពេលខ្លះឈឺច្រើនជាអាត្មាផងអាត្មាឡើយឈឺច្រើនជាងកូននេនទៀតចឹងថាយាយតាញាតិញោមគិតរំពឹងបន្តិចទៅអាបិទស្រាឲ្យយាយតាញាតិញោមផឹកអានឹងក្រនបើជាបិទឲ្យយាយតាញាតិញោមវងវែងឲ្យយាយតាញាតិញោមមានមិច្ឆាទិដ្ឋិសេចក្តីយល់ឃើញខុសភាគច្រើនអ្នកកាន់ព្រះពុទ្ធសាសនានេះយើងដោយសារមិនសូវបានសិក្សារៀនសូត្រហើយច្រើនតែយល់ខុសយល់ខុសថាម៉េចអាធម៌សូត្រហ្នឹងនាំឲ្យបានទៅមេត្តាបិតានាំឲ្យអស់ចង្រៃចង្រកនាំឲ្យរាសីឡើងលោកស៊ីមានបានតាមពិតទៅធម៌បើយាយតាញាតិញោមស្ដាប់ឲ្យមានហ្នឹងគ្មានណាមានតនអាត្មាក្នុងចំណោមនេះធម៌ស្ដាប់ក្នុងសូត្រផងចាំខ្លួនឯងផងទីបំផុតនៅតែខ្ជិលលុយគីដដែលណាពិចារណាគិតបន្តិចទៅមានតាមួយគាត់ថាប្រកាន់ព្រហ្មញ្ញសាសនាដូចយាយតាញាតិញោមឡូវណានិយាយទៅរឿងនោះយាយតាញាតិញោមស្ដាប់ពិចារណាមករឿងនេះប្រកាន់ពុទ្ធសាសនាប្រកាន់ព្រហ្មញ្ញសាសនា